អ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំញ៉ាំញោមទៀតហើយគេល្បីថាខ្ញុំថៃទៅអត់តែខ្ញុំអត់ថៃខ្ញុំថៃថាខ្ញុំខ្មែរនិយាយទៅដេកឃ្លានមកជុំណាបងប្អូនទាំងអស់គ្នាយំមិនដែរលូអីបងឲ្យទៅផឹកតាអាំងបានកំងញ៉ាំមកញ៉ាំមកយើងណាមកស្មៃតែវាឆ្ងាញ់ស្ទប់ញ៉ឹងហ្នឹងណាណាស់ទៅបាយណាស់ទៅអើមិនមកវិញមិនចាហាទុកតំបងប្អូនអត់ទេ ទឹកថ្លៃ ណាស់ ណាស់